ចេញកាយក្រហមចេញកាយដែរឡើយបាទជាស្រ័យនិយាយលេងទេបាទតាមមុនមុនអីខ្ញុំខ្លងសុភីទៅតែវាយនេះនិយាយស្មើណាវាយឃើញវាយថាបើវាយម៉ែវាយថាខ្មែរវាយក្រហមវាយថាក្រហមវាយខៀវវាយថាខៀវវាយញ៉ោះតិចតួចធ្វើឲ្យខឹងបើតែពេលខ្លះយើងជ្រុលចិត្តដែរបាទពេលខ្លះរៀងថ្នាក់ខាងណាបាទអញ្ចឹងអរគុណលោកយិនម៉ៅបាទអញ្ចឹងបើចប់ 5 ទឹកតែម្ដងហើយ 5 ទឹកអត់ទេជាមើលសិនអរគុណនេះតានាងបាន 5 ទឹកទេបាទអញ្ចឹងអូលោកយើងមកដឹងទៀតអញ្ចឹងអាចមែកដឹងທາງបង្គោលក្រហមឬក៏បង្គោលខៀវហ្នឹងយើងនិយាយនេះលេងហ្នឹងបាទព្រោះសម័យឃើញគូនេះបាន 5 ទឹកហ្មងបាទអញ្ចឹងខ្ញុំជឿជាក់ថាប្រហែលជាឡុងតំណាងធ្វើបានល្អព្រោះថាគេថាក៏ប្រេស៊ីលក៏ល្អដែរប៉ុន្តែអ្វីដែលពិសេសប្រេស៊ីលក៏ល្អបាទយើងដឹងហើយបរទេសភាគច្រើនល្អក៏ដាប់ដៃបាទតែ
ការប្រកួតរបស់គាត់តាមរយៈ Wi-Fi ហើយបងប្អូនមួយចំនួនក៏មិនទាន់បានទស្សនាដែរអាយ៉ាបាទកាក់មួយមួយខ្លឹមណាដំណងរបស់គាត់ដែរតើបាទបាទលោកយានមកចាប់រំឯងមុខប្រេស៊ីលនេះស្រៀងខ្មែរបាទប្រេស៊ីលដាក់កណ្ដាលគឺម្ដងហោមអូមែនម្ដងហោមបាទម្ដងហោមគឺជំនាន់មុនគឺសក្ត្រាចគឺគេត្រាច់ចូលទៅនោះនៅទ្រឹមនោះបាទអូចឹងមិនមុខស្រៀងហៀងបាទកាត់មកហើយកាត់ស៊ីស៊ីនេះបាទស៊ីយើងដែរហ្វីលីពីនទៅនេះអឺអាសាំងទីនេះណាបាទមានកាត់ច្រើនដែរម្ដងហោមហ្នឹងចឹងជាប់ខ្សែហាងហ៊ុនទៀនដែរចឹងអូអត់ទាន់ដឹងទេបាទបាទតោះឆ្វេងមួយដល់ហ្វីលីពេបាទហ្វីលីពេលូវីបាទខ្សែការពារឆែស៊ីជំនាញប្រេស៊ីលដូចនេះសបោណាបាទហ្វីលីពលូវីឯហ្នឹងបាទឡុងសំណាងឬក៏ខ្សែណាតបមកជើងមិនអត់កើទេជាញៀនឈូងមកជើងតែថយបត់បាទសំណាងជាញៀនលោកខាងក្រោមលូវីហ្វីលីពេជាញៀនវាយខាងលើដល់ស្ដាមមួយអាយយតក្រោមកចែធាក់កចែអាយយបាទសង្ស័យថាមិនគ្រប់5ទឹកមែនព្រោះតែឲ្យតែប្រោគ្នានឹងតែមានម្នាក់អាចបោកបង់ការប្រកួតហើយបាទទឹកមួយនេះហ្វីលីបចង់ធ្វើឲ្យសែមណាងឬក្តៅមួយសិនណាណាដອດមកជើងឆក់ម្ដាយមួយតាមក្រោយសែមណាងចូលវិញប្រុងនឹងវាយកែងតែមិនទាន់ដល់ច្រកវាយឃើញទេបាទខាវឆ្វេងមួយទៀតអាយយគ្រប់សពតែម្ដងបាទតខាងក្រោមបាទឲ្យតែដូរគ្នាអញ្ចឹងដឹងតែមានម្នាក់អាចនឹងពិបាកហើយក៏មានការគ្រប់គ្រងខាងពីសំណាក់អ្នកទស្សនាតតក៏ដូចជានៅតាមកែឋានផងដែរបាទញុលញុលមួយមួយតស្ដាមួយចាប់ជើងចាប់ជើងអាយ៉ាអាយ៉ាអាយ៉ាចាក់ខាងក្រោមដែរសែមណាបាទសែមណាតទៅឡងមកវិញណាសែមណារួចមកសែមណាប្រយ័ត្នរឿងមុខស្ទើមុខដែរសែមណាអត់តាក់ខាងក្រោមដៃសែមណាងនិយាយវាយខាងលើមួយមួយដែរហើយវាយឆក់ឆក់គាត់ខាងក្រោមចាប់ជើងបានធាក់រំដោះគាត់ស្ដាប់សងវិញសែមណាងថយផុតតាមអាយសៃវិញគាត់ខាងក្រោមចាប់ជើងបានធាក់រំបោះមកសារទៀតតែលោកអញ្ញាកណ្ដាលលើសៃវិញគឺលោកអិនខេមរិនសែមណាងជាយិនកែស្ទាក់ស្ទើរលើក្រោមតិចហើយសើឆ្វេងចូលគៀកចូលគៀកបែងសែមណាងតែសែមណាងចាប់ជាប់វិញអ្នកជាយមរំដោះចកងរបស់ហ្វីលីពេតែនឹងកាច់គ្នារហូតទាល់តែជាប់ទឹកទី1បាទគូនេះជក់ចិត្តណាស់អ្នកតស៊ូទាំងអស់នេះជារង្វាន់របស់អ្នកវ៉ាវជារង្វាន់ពីតារួចថ្ងៃឈ្នះរង្វាន់រួចថ្ងៃពីតាគូជុលដើម្បីបង្កើនធម៌ពលនិងឈ្នះរង្វាន់ធំខ្ញុំនៅតែចៃរង្វាន់ដល់ផ្ទះលោកអ្នកគូជុលរង្វាន់ធំចៃបើខ្ញុំត្រូវតស៊ូដើម្បីគ្រួសារសំណាងខ្ញុំមានកោជុលយ៉ាអបអរសាទរមកមកគូជុលតែជឿច្បាស់ខ្ញុំតាំងតែប្រសើរគូជុលជំរុញការតស៊ូរបស់អ្នកបាទទស្សនិកជនឃើញថាទឹកទី1ពិតជាល្អមើលមែនតើពិសេសគឺការចេញអាវុធដោយកីឡាករប្រេស៊ីលហ្វីលីពេរូបនេះបាទអ្នកសាមណាំងគាត់មកជើងមកជើងអត់អង្គើហើយក៏គាត់ជាយឹមគាត់សងវិញផងដែរ
បាទចង់បែបចាស់ខ្សែក្បាលសឡប់វិញឆាប់ល្បីបាទកញ្ញាកូជុលអាវីដាបានលើកស្លាបង្ហាញទឹកទី2បាទទៅតែសាងខ្លួនទេមករយៈមុនពួរមកកហើយធ្វើជាជីមកសប្តាហ៍ដែរឥឡូវតាមណាក់ចូលកញ្ឆក់មួយមួយចាក់ខាងក្រោមតាមលំនាំដែលខ្លួនចេញតាត់ឆ្វេងសងវិញដល់ VIP តែណាក់ឆក់ជីជាមាត់ខាងក្រោមតែមាត់មិនដល់តាមណាក់រៀងសំឡុកចាក់ខាងក្រោមដល់សែនណាតាមណាក់ចាប់ដើមរៀងកញ្ឆក់ដែរហើយចូលឆក់ម្ដាយស្ដាមមួយទៀត VIP ជីជាចាក់ខាងក្រោមសងវិញអូ VIP ចូលអប់សែនណាចង្គង់វិញសងចង្គង់វិញមិនឲ្យសែនណាក់ចេញចង្គង់មុនទេគឺ VIP ដុកមុនណែសែនណាក់ចង់ចាញ់កាច់ជង្គង់ឆ្វេងសងវិញដោយសែនណាក់ជង្គង់វីលីពេជង្គង់សែនណាក់ជង្គង់វីលីពេអស់មួយទៀតចាច់ខាងក្រោយសងវិញដោយសែនណាក់អូហូយវិញ្ញារៀងរបូតខ្សែសៃមកហើយបន្តការប្រកួតសែនណាក់រឹកកញ្ចោតធាក់មួយជើងស្ដាំសិនបាទគាត់តែតែមួយដោយវីលីពេសោយតែសែនណាក់ចាច់ខាងក្រោយអូបាទរឿងរ៉ាអើបានតែបាយចតុលតែដាក់ចូលតែនេះចាក់ខាងក្រោមក្លាយតាតាច្រកតាតាគាត់ខាងក្រោមគាត់ខាងក្រោមចូលខាងលើហើយចូលខាងលើចូលបាត់កែមួយរៀបរៀងទៀងតិចហើយទុកទៅទូលទូលទៅសែនតាមទៀងទៀងនោះតែថយទូកឯងតែខាងបាត់ដដែលគឺខាងក្រោមជើងស្ដាំរបស់វិញពេអាយ៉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 ាបាទមកជើងពេជ្រគប់សំជាមួយនឹងរ៉ាអើហើយដោយបាត់កាយដោយសាមណាងកេងអត់ចង្គង់សាមណាងចង្គង់មកពីក្រោយអាយ៉ាឃើញហើយឃើញមិនណាបណ្ដាហើយបាទសាមណាងអត់ថយចូលបាត់កាយឆ្វេងដោយវីលីពេចង្គង់សាមណាងចង្គង់សាមណាងចង្គង់វីលីពេចង្គង់សាមណាងចង្គង់វីលីពេកាយវីលីពេកាយបាត់វីលីពេហើយអត់ចេញរៀងកែកាយចង្គង់អូចាប់វាបានចាប់ខ្លាញ់មុខជង្គង់វាផ្សារទៀតបាត់ឡាប់នេះទៅឡើងចូលឡើងជង្គង់ឈក់មួយមួយដែរសាមណាងនិយាយរំដោះជង្គង់សាមណាងអូវាពេលជាបាត់វិញបាត់វិញចាញ់កាច់សាមណាងវិញលោកអាញាកណ្ដាលក៏ជួយសម្រួលចាប់ដល់ទីវាឲ្យសល់32នាទីចុងក្រោយឆក់លាក់ដៃទាត់ខាងក្រោមដែរសាមណាងបាត់សងវិញដែរវីលីពេកែកបត់តែម្ដងតែដាក់ចាក់បានបុកញុកមកជង្គង់ដល់ទៅជិះយករួចចូលតែដាក់ឆក់បានមកជង្គង់ទៀតហើយវីលីពេតូតូតែសាត់ហ្នឹងនៅតែជិះយកម្ដងជង្គង់ឆក់បានមួយមួយអាយ៉ារត់រត់ទៅញ៉ៅវីលីពេតាមបន្តការប្រកួតទៀតតែដាក់ចូលចូលឆក់ឥឡូវបត់ខាងក្រោមឆោតសិនបាទរៀងចាប់ឈឺជើងខាងក្រោមតិចហើយតែសំណាងអូចេះចាប់បកែងមកឃើញមួយមួយនេះបើត្រឡប់ការប្រកួតរដងរបស់សែនណាជើងប្រកួតជើងទី3រត់ទី3ដឹកទី3ហើយក្រោយពីដឹកទី2រៀងស្ទើរចន្ទុលខាងក្រោមតិចបាទហើយវីលីពេរៀងស្ទើរចន្ទុលហើយតែប្រហែលចន្ទុលខាងក្រោមដឹកទឹកចប់របស់សែនណាតែឥឡូវហើយបាទតាទាត់ត្រូវកន្លែងដដែលនោះគឺជាមិនធំទេបារៀងរអល់បន្តិចនៅកណ្ដាលហើយវាតាមណាងចូលបុកចង្គង់ឆ្វេងបុកចង្គង់សងបុកញុកញុកញុកបាត់បាច់នេះបាច់ក្លប់តែឃើញទីនដល់អូប្រើកែងបត់របស់វីលីពេចង្គង់របស់សែនណាងហើយចង្គង់មួយទៀតចង្គង់វីលីពេមួយទៀតដើមទឹករៀងមានកម្លាំងអញ្ចឹងបុកបានល្អហើយសែនណាងចូលឆក់ឆក់បាត់ខាងក្រោមហើយបាត់កាប់បាក់ចតុលបាក់ចតុលមិនទាត់បាក់នឹងឡើយទេបាទទៅទុកទល់បានតែណាំងទាត់ខាងក្រោមមួយទៀតតែណាំងឆក់ខាងលើបាទទាត់ខាងក្រោមគេហៅថាឆក់លក្ខណៈបឆោតឯងបាទវីលីពេមុខរៀងស្គួនតិចហើយមុខរៀងស្គួនតិចហើយតែណាំងចូលបាត់កែងតែរៀងកុចដៃនេះហើយបាទមិនសូវជំនាញប្រហែលទេបាទចូលវាយកែងឆៃឆៅនោះគាត់សមវិញវីលីពេ2ដៃវីលីពេចង្គង់តែណាំងរងវត្តជាយឹមកាច់សែនណាំងជាយឹមរើតើចង្គង់ជាប់លោកអញ្ញាកណ្ដាលក៏មិនទាន់សម្រួលត្រូវចាំមើលសិនបាទអាយ៉ាសម្រួលហើយប្រាក់មកជើងស្ដាំដល់វីលីពេសែនណាំងចូលកែងបាត់មួយភឺបាទវាធ្លាក់ទឹកមុខតិចដែរអត់តាត់តែកន្លែងឈឺអ
อกไก่บกนอตแต่นำจะยืนตอดข้างกรามได้เรียนการเรียนเสียเออโยมาซาดิชักโอ้ยบัดแค่จักรเสยมวยมวยจักรข้างกรามมาปะจนตุลยืนไฟโป้ปวดเตอร์ในฟิลิปเป้ฟิลิปเป้ยืนโจลจุกงฟิลิปเป้สามนางไก่จุกงประมาทแต่นำมาตองใส่เวียนลงอัญญากระดาก็ช่วยสมรู้แต่นางโจเด็ดไอ้จ้าเบอร์ลังไอ้ลังมันปรองมันไกลแต่ลังนี่ลังโจตอดเองแต่นางโจยกมาได้ตามตรงไฟตามโวยเด็ดแต่นางเรียนคอยติ๊กบาดโปรได้จบโลโก้โกโจตามไปแต่นางโจตอดกลางกรามตอดได้แต่นางแต่นางแต่นางแซมนางโจลโจกันนักจับได้จบกันนักตุ่นกงจบแซมนางรุ่นไม่รุ่นเชี่ยวทอยโดนมาซาดิสจับกันกราบดีจับกันกราบบนดีแข่งนักกับช่วยกันตามบกปักกุลไอ้ตุ่นกงไอ้สายนักเตียงม้าปุ๊กจะกงมุ้ยแหลงครูนไอ้แอบมวยเดียนแซมนางโจลไอ้ปัดบนดีไอ้ย่าฟิลิปเป้ดำไปจับปีเปียกระดาษตั้งแต่ได้ชอยแซมนางไวรอโฮแต่มาร้องเลยอันนี้ตอดเคยแจ้งเอ้ยโนเรียบวยไอ้ตอดการกราบมุดเด็ดแซมนางแซมนางช็อตมาได้สนามมาต่อฟิลิปเป้ปรังปรังช็อตโจวินแน่แบบเฮ้ยไอ้ขอบคุณทุกคนมาทุกที่มาที่เจอไอ้คนเจอตักที่บุญรับส่งบาทตัวสนาการประกวดตักที่บุญเชียร์บรรทอนเดียระเบียงบังโกกระห้องไซมนาแห่งกุนขมายและบังโกเคียวฟิลิปเป้มาปิดเบรซิลเวงกดน้ำมัดปวดตะโกนเรียกไปกระบังข้ามาได้ช่วยกดแข่งกราบนำไปประมาทกูจี้ยิ้มมัดน้ำซองมือมวยปีใดระบังแข่งฟิลิปเป้โต้จบโต้จบต่อจบคนไอ้มันเกิดตกมาจากกองมวยสั่นจับตีปัดปัดมาซาเดียนลงไอ้ยากราสูโรบะบาจะกงระบอแซมนางไก่แซมใหญ่ละยาวเลยจะกงแซมนางแซมนางเยี่ยมเริ่มพิการเอาประดับระบอฟิลิปเป้เราเบียดบัดไรบาดมุดหนึ่งโดนกงเกาะช่วยตอดข้างกราวตอดซองไว้แต่ตอดมันได้ครับโจมันเห็นโจจังมันเห็นจังเนี่ยมาเจอระบอแซมนางแซมนางตอดมือเด็ดตอดตามทองเว้ยมาแซมนางเก่งจังแบบไพ่ใดต้องเคยฟิลิปเป้เก่งมาใดเลยจับมือไก่บอสไก่บอสเกลี้ยการนั้นตุ้นปุ๊บจุกไปข้างกราวมวยบาดออกไปข้างกราวยังแม่นำมาชื้อออกจอบอยู่นึกง่ายหนึ่งจอบยังไงได้แซมนางก็ชอบโจ๊กไก่ปกติแต่แซมนางจับข้างกราวกลายระบุจะมวยเด็ดมาเรียงแกงได้ยังเศร้าช่วยมาตามเอาทดบาดเจ็บบอลเตะก็มาไกลไปไปบอกเรซิเนื้อไปก็เติมไกลเลยปัจจัยสลับปัจจัยคนระบกคนคือไกลปัจจัยบับพีเจเจโดหะไว้ไกลบอสตะรองยกสำนักบาดทำมาได้ตามไม่เรียนคงเศร้าช่วยสำนักแทกช่วยตัวเองมาตามไก่นั่นคือไก่ปัดมันเลยเด้ตอดมาเนี่ยไปเชิงตอดไปเชิงมือเด็ดไอ้ย่อตอดซองไปเออตอดเอาปัดไก่แม่งจับเกลี้ยมาผัวฮอตเกลี้ยงล้วนโคลแอนกาแบบเอามือบุกเนี่ยเลยเราจะมาในงานกันได้จับจุนจุนจุนไม่ต้องการเป็นคนเดียวไปเป็นเรื่องคือเชียร์รอจบตั้งที่โบนเอาไก่บอดมวยโอ้ยบาดที่สมองไปสมองมันมือเต็มถึงนามระบุยแต่ช่วยมีได้แซมนางถอยวิ่งแซมนางโจลโจลการถอยมัดปวดตะวิ่งรอจอรถล้างเลยมังคุกเนี้ยมัดได้ตามไปเรื่อยจะกุ้งแซมนางซ้อมไว้จะกุ้งแซมนางโอ้ยเนี้ยจอมตะปีบวนไอ้สมัยกลายกลายนี่คือบริเตฮัตฮัตประดาชราเหม็นเต้นเกิดอะไรมาเกิดอะไร
บาดตึกนี้5เชียนโจตึกนี้ปรอดให้บาดบัดลงสวัสดิ์เดินนะบาดงี้ទៅอ้อเอาตึกแซมนางเนาะหายคออาโจติดแต่มาเนี่ยมาได้ตอดมวยเนี่ยตอดไอ้หยาไปเข้าดิมើទៅมันនិយាយទៅបាច់ពិសេសតតែកូនជុលដាក់ឲ្យ2លានសម្រាប់គុនខ្មែរផ្ដួគាត់ខែណាអត់អត់ចាប់អារម្មណ៍អត់ចាប់អារម្មណ៍ណាស់ម្ដងកែកបោកម្ដងក៏មិនតាន់ឃើញកាត់ចានក៏មិនឃើញអត់នេះវត្តកបុយក៏មិនឃើញហើយសំខាន់វាយឈ្នះដៃគូសិនមកចង់តែបានមួយនឹងខ្លួនខ្លួនឯងក៏ថាបានពីជើងគប់គួររបស់វីលីពេរឹងរបស់គេមែនតែកីឡាករប្រេស៊ីលរូបនេះតែណាក់ឆក់មួយបាត់កាត់ចង់គាត់អាលុងបន្ថៃហើយអត់តើគឺគឺគាត់ខាងក្រៅមួយទៀតគាត់សងវិញអូតែណាក់នៅតែចូលបុកគូបីដឹងថាខ្លួនអាចមានព្រៀបជាអ្នកបន្ទុកដាច់ទៅលើកីឡាករប្រេស៊ីលនេះគាត់បិទលុកបាទហើយលុកមិនលុកឲ្យកប់តែណាក់ចាក់ខាងក្រៅមួយទៀតបបដោជាមួយសែនណាក់ហើយនឹងជក់ចិត្តទៀតនេះបាត់បបដោតែទឹកមួយទឹកពីរដល់ពេលត្រូវមកប្រើទៅលើហៀនម្ដងដឹកខ្លួនដឹកខ្លួនច្រើនបាត់ពត់តែយើងឲ្យខែម្ដាយតាមក្រោយទៀតចូលតតវាច្រើនគាត់ទាត់នឹងម៉ាត់គាត់ទៅត្រូវតែមួយម៉ាត់រៀងត្រូវខ្លះខុសខ្លះនេះពីដៃចោលទៅទេអូតែនាងបាញ់បាពោះតែនាងគាត់មួយទៀតគាត់មួយទៀតតែស្រាចកុំចូលធាក់បាទឆក់ឆ្វេងកាត់ខាងក្រោមដល់ដែររឹងគឺតែម្ដងបាទអត់ពត់អត់មួយពត់មួយសងពីរដៃទៅមិនចាក់ខាងក្រោមដល់ដែរបាទសាច់ណាក៏រត់ដល់កន្លែងដល់ដែរនេះជាមើលខាងនៅរឹងប៉ុណ្ណាទៀតឆក់ម្ដាយរយសែនណាមួយនាទីចុងក្រោយក្នុងទឹកដាច់ព្រាត់បាទចាប់គូនេះទៅតមកគូទៀតបាទមើលទៅហុចតាមណាស់ដើរកន្លងហើយដៃកីឡាកោរូបនេះសុំតែថាអ្នកណាថាបរទេសអត់ទេបរទេសនេះមិនអត់ទេរឹងរឿងឯងមិនរឹងមកកាលីបៃថៃវាយដែរអញ្ចឹងក៏យ៉ាងហោចណាស់ក៏គាត់មានបទពិសោធន៍ច្រើនដែរដល់លោតដែរដល់វគ្គលោតដល់បិដកហើមកដល់ដកហើមមកសបកសាមណាងលោតបិឆោតចូលឡើងខាងខាងនិយាយទៅខាងហ្វីលីពេក៏ដឹងហើយក៏ដឹងដឹងថាគាត់ចូលឯចុះចាំគាត់ឈប់ចូលទុកឲ្យសែមណាងដើរចូលគាត់ថាគាត់ចាប់ខ້ອຍវាយវិញហើយសែមណាងក៏មិនចូលអត់តាត់មួយសែមណាងពត់ខាងក្រោយមួយទៀតបាទចាប់ព្រះកពីហើយក៏លោកអញ្ញាកាគួរជួងដើម្បីបញ្ចប់ទឹកទី5លំមតែម្ដងបាទខាងនោះក៏ដឹងច្បាស់ហើយបាទធានាឯកឆានហើយតែសំខាន់ខាងកីឡាករក៏ដឹងមែនតែសំខាន់មួយទៀតគឺចៅក្រមជាអ្នកដាក់បន្ទុកទេបាននេះលោកគ្រាមយឺតតាមណាងតតចំកែងតតចំកែងដៃគូឈឺជើងខ្លួនឯងបាទតែខាងអ្នករងកែងហ្នឹងក៏ញោចដែរបាទអេមើលមកនេះខ្ញុំរងញាក់ស្មាមើលមើលទៅដូចយ៉ាងដែរតារងញាក់ស្មាទាំងអស់គ្នាក្បាច់ពិសេស3ក្បាច់ហើយណែតាមណាងប្រាប់ទៅនេះកែងខ្ញុំប៉ោងបងអញ្ចឹងមិនខ្ញុំមិនត្រូវជាវាយកែងគឺតតចូលតតនឹងម៉ាត់ទេតែបើកែងរបស់តាមណាងហើមែនបាទឡាកោបញ្ញិនឲ្យទៅប្រើកាយច្រើនមិនយូរប្រចាំទេដឹងតែមានស្នាមរបស់កាយហើយឥឡូវលោកម៉ៃសជាតិបានឡើងមកកាលលទ្ធផលយូរប្រិមត្តសិកជនជាទីមេត្រីឆ្លងកាត់ការប្រកួតពេញ5ទឹកចៅក្រុមទាំង5រូបបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយឯកច្ឆ័ន្ទជ័យជំនះបានទៅលើបងគូក្រហមលងសំណានទស្សនវិជ្ជានីតិមត្រីសូមពេលវេលាសម្រាប់បន្តិចសិនបើល្បិចលោកដាក់នឹងបានតាមដានការប្រកួតជាបន្តទៀតសូមអរគុណ